Wow, ini try cap emaknya. Cerahana. Aku boleh. Ini nak kan kamar aman. Kamu kedangai. Okay, try ban lang kecerahan benten lah. Okay. Ya, em mau try. Oh, min ban try lo ya. Ban try. Nai ban mui try lo. Ban mui ning knong nang ai to pa chap a trai nang ruk oh a trai ni ba san chap men ten nang ban san pa na ni ji mai nang ai kom ya kong ta ni trai ni ban ni chap ban ji san dam nong okay lai pung ba ban chai trai ni trai lu da phsing khnie mlang na prang tok prak a ni pu lai yum chra ga okay bye bye bong pung nong ok khnie ongkon mah ni ki trai trai sot mo Oh, cerai-cerahan mong. Dengan yang wak-wak tuk on. Nah, ini ubi sengol-sengol lah. Buku biar hantre tuk main ngai. Aku nungcat cahin. Jeng dia tuk teh. Itu kena ruruh teh. Wow. Ini cerai. Cerahan. Nungcat ni serai banyak. Kita, Tomada, biar serai tapi dah tuk kering oh. ដល់រដូវការជ្រុតកាត់គឺវាទឹករីងអស់អញ្ចឹងត្រីវានៅតាមធ្លុកធ្លុកនៅក្នុងវាស្រែអញ្ចឹងណាហើយនៅពេលដែលមានភ្លៀងអីមិនអីវាចាប់ដើមវាឡើងហើយវាឡើងទៅរត់ទឹកដែលជ្រៃជ្រៅនៅបីវាស្នាក់នៅបន្តទៀតអញ្ចឹងណាប៉ុន្តែនេះវាឡើងអរួយទេដូចហ្នឹងទឹកដក់មែនទែនត្រីដែលអាចឡើងទៅរួចបានគឺមានត្រីក្រាញ់តែត្រីក្រាញ់អត់ឡើងសោះត្រីក្រាញ់នៅក្នុងឯទីទូមានត្រីខ្ចប់ត្រីហ្នឹងគឺចាប់បានងាប់ហែហែនៅក្នុងស្រែហ្នឹងស្រែងាប់ច្រើនមែនតើបាទនេះគឺនេះខ្ញុំចាប់តែមួយធ្លុកនេះគឺវាមានធ្លុកច្រើនតែផ្សៃណាស់ឬសារខ្លាចជន់ស្រូវគេអញ្ចឹងទៅស្រូវគេអត់ទាន់ជ្រូតអញ្ចឹងយើងកន្លែងណាដែលអាចយើងចាប់ហ្នឹងចាប់កន្លែងណាយើងមិនអាចជួយចាប់បានយើងទុកវាបន្តទៀតទៅ តែត្រីនេះបើសិនជាយើងទុកនៅហ្នឹងគឺវាងាប់ហើយវាអត់រត់ទេវានៅពេលដែលវារីងទឹកតិចតិចគឺវាងាប់ហើយនៅពេលដែលវាមិនអាចហែលវាមិនអាចឡើងទៅរកទឹកមួយទៀតបានគឺវានៅកន្លែងហ្នឹងគឺវាកប់ណាស់វាងាប់ហើយព្រៃត្រូវការទឹកជាជំរកអញ្ចឹងនៅពេលដែលវាអត់ទឹកវានឹងងាប់ហើយអញ្ចឹងត្រូវរំដែលស្រូវនឹងជ្រុតគឺទឹកហើយជារីងអស់អាធ្លុកៗហ្នឹងហើយជាត្រូវខាស់បែករស់ហែងហើយអញ្ចឹងត្រីហ្នឹង ហើយអាចនឹងងាប់ងាប់ហើយពេលមិនរស់ទេអញ្ចឹងហើយខ្ញុំចាប់មកប៉ុណ្ណេះវាតិចតួចបំផុតហើយគឺស្រានគឺត្រីច្រើនតែស្រានហ្នឹងវាជាមិនដល់ជាមហាន់ទេគឺស្រានគឺតូចតែនេះមកធ្លុកនៅមានបងមួយនោះគាត់ចាប់មកកន្លែងហ្នឹងគាត់បានច្រើនខ្ញុំទៀតនេះចាប់ដៃធំមែនតូចណាបានខ្ញុំចាប់ដើមយើងយកត្រីកញ្ចុះត្រីសដែលហៅថាត្រីវាលត្រីហ្នឹង ຈະຕະດັກພະນົມມາຝ່າຍດາສາວຽງວຽງງອບໄປເປັນສົງຫຼາຍຈັ່ງມັນອາດປ້ອງບານນີ້ປຸນນີ້ຍັງອາດປ້ອງບານຈັ່ງອາດປ້ອງຈະຕົກຕົກອາວຽງໃນໃສ່ຈັ່ງຈັດໃຈໄປຕໍ່ເຖີມຫົບອາຫານຕາມທາງດຽວຈັ່ງນະປານນີ້ກະໄຊໄຊສົດສົດແຕ່ມາດອມມານີ້ອໍນີ້ອັນນີ້ລູດຈິງກາຍຫນ່ວຍມານີ້ຕິດຕົວຄືປັ້ນປັ້ນນະວຽງມອງພົ້ມສະດາຍກະສັນຈິຕັກໃນຈານທີ່ຕິດໄຕນັ້ນມັນຈະ ធំធំប៉ុណ្ណាទេត្រីប្រហែលជាសបោសបាយនឹងការហូបចុកបរិបូរមកចុះសម្រាប់ប្រជាជនយើងណាអូខេនេះឥឡូវជប់ជ្រៅដែរហើយថតវីដេអូប៉ុណ្្នឹងឯងមកឲ្យបងប្អូនអរគ្នាបាទអូអានេះនេះត្រីកញ្ចុះធំធំអានេះនេះត្រីកញ្ចុះខ្នាតធំគឺត្រីប្រហែលជានៅច្រើនទៀតអានេះខ្ញុំគ្រាន់តែដើរទៅបន្តិច ត្រីខ្លះក៏ឡើងទៅរកចម្រុកផ្សេងបានទៅត្រីខ្លះក៏ឡើងទៅជាប់ជុំរបស់ប្រជាពលរដ្ឋយើងរបស់បងប្អូនយើងណាគាត់ចាប់យកធ្វើម្ហូបតែពិតខ្ញុំទៅចាប់នេះដោយសារបងប្អូនបងពូខ្ញុំគាត់ថាមានត្រីឡើងនៅកន្លែងផ្ទះគាត់អញ្ចឹងណាហើយគាត់ចាប់បានទាំងធំៗដែរនេះសបូរអត់ទួលគាត់ឡើងចាប់បានពួកត្រីទួលនេះអញ្ចឹងខ្ញុំក៏ទៅខ្ញុំក៏ទៅទៅក៏ឃើញវាស្រែទំនងដែរ គាត់គិតថាប្រហែលគាត់ជិះមានទឹកដកអញ្ចឹងត្រីគាត់ទៅនៅក្នុងហ្នឹងហើយអញ្ចឹងក៏ដើរទៅក៏ត្រីមែននេះមកធ្លុកទេបាទនេះខ្ញុំចាប់តែមកធ្លុកនេះបងប្អូនឃើញវីដេអូមុននេះតែមកធ្លុកហ្នឹងឯង
ចាប់បានហើយអូខេបងប្អូនអរគុណគឺណាអែមតែម្ដងមកអូខេបាយបាយជម្រាបលាបងប្អូនអរគុណ